ភ្នំពេញជនសង្ស័យម្នាក់ចូលលួចទ្រព្យសម្បត្តិត្រូវបានប្រជាពលរដ្ឋក្របួចឲ្យប៉ូលីសប៉ុស្តិ៍រដ្ឋបាលជ្រួចចង្វាកាលពីវេលាម៉ោង8ព្រឹកថ្ងៃទី6ខែសីហាឆ្នាំ2015នៅចំណុចផ្ទះលេខ 87F សង្កាត់ជ្រួចចង្វាខណ្ឌជ្រួចចង្វាជនសង្ស័យដែលត្រូវបានគាត់ខ្លួននោះមានឈ្មោះហៀងថាវីភេទប្រុសអាយុ19ឆ្នាំមុខរបរនិងស្នាក់នៅមិនពិតប្រាកដចំណែកជនរងគ្រោះដែលជាម្ចាស់ផ្ទះនោះមានឈ្មោះលេងភេទប្រុសអាយុ60ឆ្នាំជាងស្នាក់នៅផ្ទះលេខ 87F ផ្លូវម៉ាស៊ីនទឹកភូមិ3សង្កាត់ជ្រួចចង្វាខណ្ឌជ្រួចចង្វារាជធានីភ្នំពេញ។